មួយគ្រាអរិយដូនជាអូស្ត្រាលីទាំងកាណាដាម៉ាឡេស៊ីកូឡាឡាំពួរប្រកាន់យើងអំពីកំពងរស់សេសនិកប្រទេសជាពុកម្ដាយប្រទេសរីលីលីលីបងបើទៅចូលឡាកាកំបាំងតាមពួរយូអេជាពូឡូជាកោឆ្នាំជាទឹកបិទកោជាទឹកបិទបានអំពីការទៅពុតការយើងអំពីបងតាមការតាមតាមទៅបានឡាទៅប្រទេសសាសនាកម្ពុជាតាមឡាគូបាណៃបានបាយនៅក្នុងបាត់ពេជ្រពេជ្រលោកយើងជាការនោះតាមជាប្រពុតជាសម្បត្តិជាទៀតដែរតាមពេលនេះតទៅទៅក្នុងការអរគីអរមានមកស្ដាយទៅមុខមកមកមកកម្មវិធីខាងការដំណើរតាមហើយតាមការមើលទៅមកThank you.